ម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនប្រធានព្រឹទ្ធសភានៃព្រះរាជាណាចក្រកម្ពុជាបានជួបសន្ទនាជាមួយឯកឧត្តមនាយឧត្តមសេនីយ៍ជាន់ខ្ពស់មីនអោងឡាំងប្រធានក្រុមប្រឹក្សារដ្ឋបាលរដ្ឋនៃសាធារណរដ្ឋសហភាពមីយ៉ាន់ម៉ាតាមប្រព័ន្ធវីដេអូនៅព្រឹកថ្ងៃអង្គារទី7ខែឧសភាឆ្នាំ2024ក្នុងឱកាសនោះសម្ដេចតេជោបានសម្ដែងក្តីរីករាយដែលបានជួបឯកឧត្តមមីនអោងឡាំងសាជាថ្មីនិងអរគុណចំពោះសារអបអរសាទររបស់ឯកឧត្តមនៅឱកាសដែលសម្ដេចបានជាប់ឆ្នោតធ្វើជាប្រធានព្រឹទ្ធសភាសម្ដេចបានលើកឡើងថាកិច្ចពិភាក្សានេះធ្វើឡើងក្នុងគោលបំណងដើម្បីសាកសួរសុខទុក្ខគ្នានិងដើម្បីទទួលបានការចែករំលែកពីបច្ចុប្បន្នភាពនៃការវិវត្តនៅមីយ៉ាន់ម៉ាឯកឧត្តមមានអង្គឡាំងបានសម្ដែងការអបអរសាទរជាថ្មីម្ដងទៀតចំពោះសម្ដេចតេជោដែលត្រូវបានជាប់ឆ្នោតជាប្រធានព្រឹទ្ធសភានិងអរគុណសម្ដេចតេជោនិងវាយតម្លៃខ្ពស់នៃការចូលរួមរបស់សម្ដេចតេជោដែលបានមកធ្វើទស្សនកិច្ចនៅមីយ៉ាន់ម៉ាហើយព្យាយាមចូលរួមចំណែកដោះស្រាយបញ្ហាមីយ៉ាន់ម៉ាក្នុងខណៈពេលដែលសម្ដេចធ្វើជាប្រធានអាស៊ានឆ្លៀតក្នុងឱកាសនោះសម្ដេចតេជោបានស្នើជាថ្មីម្ដងទៀតឲ្យឯកឧត្តមមានអង្គឡាំងពិចារណារៀបចំឲ្យមានជំនួបតាមប្រព័ន្ធវីដេអូរវាងសម្ដេចតេជោនិងលោកជំទាវអង្សានស៊ូជីក្នុងគោលបំណងសួរសុខទុក្ខដោយសារសម្ដេចតេជោនិងលោកជំទាវធ្លាប់ជាសហការីជាមួយគ្នាជាច្រើនឆ្នាំនៅក្នុងកិច្ចការអាស៊ានជាមួយគ្នានោះសម្ដេចតេជោបានគូសបញ្ជាក់អំពីសារៈសំខាន់នៃការអនុវត្តកិច្ចព្រមព្រៀងឯកច្ឆន្ទ5ចំណុចហើយរំពឹងថាការរីកចម្រើននេះនឹងចូលរួមចំណែកដល់ដំណើរការស្វែងរកសន្តិភាពដែលមានមីយ៉ាន់ម៉ាខ្លួនឯងជាអ្នកដឹកនាំនិងជាម្ចាស់សម្ដេចតេជោបានស្វាគមន៍ការសម្រេចចិត្តរបស់ក្រុមប្រឹក្សារដ្ឋបាលរដ្ឋដែលបានបញ្ជូនតំណាងមិននយោបាយឲ្យចូលរួមក្នុងកិច្ចប្រជុំចង្អៀតរបស់រដ្ឋមន្ត្រីការបរទេសកាលពីខែមករានិងលើកទឹកចិត្តឲ្យមីយ៉ាន់ម៉ាបន្តចាត់តំណាងចូលរួមក្នុងកិច្ចប្រជុំសំខាន់ៗរបស់អាស៊ានឯកឧត្តមមានអង្គឡាំងបានឯកភាពក្នុងការបន្តបញ្ជូនតំណាងមិននយោបាយរបស់ខ្លួនចូលរួមក្នុងកិច្ចប្រជុំអាស៊ាននិងបានសន្យាថានឹងយកសំណើដទៃទៀតទៅពិចារណាដោយយកចិត្តទុកដាក់ខ្ពស់បំផុតហើយនឹងបញ្ជូនប្រេសិតពិសេសរបស់ខ្លួនមកកាន់កម្ពុជានាពេលដ៏ឆាប់ខាងមុខដើម្បីបន្តពិភាក្សាទៅលើសំណើទាំងនេះនិងដើម្បីទទួលយកនូវការចែករំលែកបទពិសោធន៍ល្អៗពីគណៈកម្មការជាតិរៀបចំការបោះឆ្នោតរបស់កម្ពុជាពាក់ព័ន្ធជាមួយនឹងការរៀបចំការបោះឆ្នោតមួយដែលសេរីយុត្តិធម៌និងមានតម្លាភាពថ្នាក់ដឹកនាំទាំងពីរក៏បានពិភាក្សានិងផ្លាស់ប្តូរយោបល់គ្នាផងដែរពាក់ព័ន្ធនឹងកិច្ចសហប្រតិបត្តិការវប្បធម៌និងកីឡា